អីណាយកមកខ្សែតោះខាងក្នុងនេះទៀតចំបាំងមួយនៅខាងក្នុងទៀតហែនេះតោះតោះតាន់ចំបាំងមកសិនគេដាក់អាមួយអាមុនពូដាក់រួមតោះបេះតាន់ចំបាំងអាយលឺទៅស្រែកខំអូអានអានានេះចំបាំងមកសិនអូបានយកទៅសាប់យ៉ាងមកសិនតាមិនចំបាំងមកខ្សែពីណាគេអ្នកឃើញនេះហូចខ្សែអានេះបានមកខ្សែអូគេទៅបានបាយលឺមកកំហំច្រោះប្រយច្រោះមកវាខាន់ដោះដោះកាមុនដោះវាអូយបាយមើលបាយជីកចូលមើលមកនេះផ្សិតយើងនេះនេះបាយមើលនេះផ្សិតអាកំហមកនេះខាប់ផ្សិតផ្សិតសងបាយមកខាងក្នុងនេះមានដែរអូរកាមអូនេះអូនេះមកបោកក្រោះវាមកមកបាយដោះបាយចាប់ដើមដល់ខ្លាំងជាងស្អាមុនហេគុំទម្លាក់គុំធាក់ខ្លួនខ្លាំងណាអាទៅដល់វាទេគួតតែកំពុំហ្មងសង្ហាកងកងទៅទៅទៅពីណាទីដល់ទៅទៅមកអូដៃជួយមកតែកំពុំណាអូយល្អម៉េះបើដាក់មកជែកដាក់នឹកសិតកងសងអណានេះសសម៉ូតូសម៉ូតូសូលីសាយ៉ាក់បាត់ហ៎អត់ទេមកទីនេះមកណាទីនេះមកនោះទៅទៅនោះជិះមកមកណាខំបាត់ណាណាថងបងស្លាធេរ៉ាណាណាខំថងទៅទៅណាដែរមិនតាឆ្នាថងទៅណាបងគួរទៅនេះនេះលេខឡអត់តែមកថងរត់ខ្លួនសบายនោះខ្ញុំទៅនោះនៅមុខណែអូនេះគឺសាប់ដកតែកងក្នុងសក់ដោះថ្ងៃនេះគឺថ្ងៃទី21ខែ9ឆ្នាំ2020ក្រោយភ្លៀងជោគជំពោដោះព្រមព្រៀតញញុំអើយដោះច្រើនជាងសាមុនទៀតចាហួរយើងទៅកន្លែងយើងនោះពីនេះអើអាក្លែងអាក្លែងអីលពូខ្ញុំឯងមកខ្សែកូនណាបេះកុំឯណាបេះក្បែរមឿនទៅក្បែរចូលលពូមានមានប្រមាណដើមដែលលពូឃើញក្បែរវិញចុះបានមហូបណ៎សិតនេះកាន់សិតល្អទៅណាញោមល្ងាចបងល្ងាចនេះបែកចុះស្មារតីនឹងខ្មែងបេះអ៊ូអនេះអ
sang tiếp ạ. Đây, sao kia đâu đi. Mẹ đi, mẹ đi. Chơi hùa mà đẹp sật mà đi mà đi đại chưa đại cả đẹp sật rồi thang sẵn. Cứ vì ở sắp đó đó tràn chiếc mụn nó phong phiệt rồi nhiều thế khanh cần chăm vì miên miên mẻ này.